គូទី3ទឹកទី2ទាត់ពីក្រហមមាត់ឆ្វេងពីក្រហមទាត់ជើងក្រហមពីខៀវដល់ចូលវាយស្ដាំពីក្រហមឆ្វេងមួយទៀតពីក្រហមទាត់ជើងក្រោមមួយពីបកគោខៀវវាយស្ដាំពីក្រហមស្ដាំមួយទៀតពីក្រហមខៀវមាត់ឆ្វេងមួយទៀតពីខៀវខៀវនេះជំនាញឆ្វេងបាទលុកស្ដាំមួយទៀតឆ្វេងមួយទៀតពីខៀវសងឆ្វេងស្ដាំពីក្រហមវិញដល់ចូលហើយក៏ទាត់ឆ្វេងមួយទាត់ជើងក្រោមមួយទៀតពីខៀវទាត់ជើងក្រោមខៀវទាត់ក្រហមក៏ទាត់សងបាទបង្គោលក្រហម